ណាគេមកដល់ក្នុងមកក្លោកមកមកមកអាងអត់មានបកកមកក្របជ្រោកន្លែងដេកដេកក្នុងក្លោកនេះមើលអីជួយដេកកក់កញ្ញានេះវិញហ្នឹងមើលសោះនេះបកកងមានលក់មកគូ10ដុល្លារកំធំមកគូ10ដុល្លារនៃពូជធំធំហ្នឹងនៃមួយឈ្មោះមួយ10ដុល្លារទីកូនមួយ2000ធំធំណាអាយុវា2ខែវ៉ាគីឡូអស់ហើយគីឡូមានតែ10 20គីឡូ30គីឡូទេតែពីរថ្ងៃអស់អានោះដូចក្តោបពងនោះនោះពងនោះអូពងមែននោះនោះក្តោបពងគេបាក់គូឡើងលើអត់នេះអឺអាហ្នឹងនេះពងអាខ្ញុំធ្វើវាទុកណាខ្ញុំធ្វើវាពងពងខ្ញុំធ្វើវាហើយវារត់នោះលើខ្សែពងចឹងហ្នឹងអាយយោទៅយកពេលតាចន្លោះមួយខែអីពងអីអូអាហើយតាបាសឡើងលើហ្នឹងរឿងនេះវាក្តោបកតុយមកតែក្តោបកតុយវាចាប់ដើមចង់ពងហើយដល់ក្តោបជាប់ហ្មងអាហ្នឹងដល់ពងអឺ